ហមសុខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានដាក់បទបញ្ជាថ្មីឲ្យកម្លាំងសមត្ថកិច្ចដែលពាក់ព័ន្ធទាំងអស់ត្រូវតែអនុវត្តច្បាប់យ៉ាងដាច់ខាតចំពោះសកម្មភាពប្រមូលផ្ដុំមហាជនគ្រប់រូបភាពដែលជ្រោះក្រោមស្លាកគណៈបកនយោបាយណាដែលត្រូវតឡាការកំពុងរំលាយចោលសម្ដេចក្រឡាហមសុខេងនៅព្រឹកថ្ងៃទី29ខែសីហាឆ្នាំ2019បានចាត់ទុកថាវិធានការរបស់សមត្ថកិច្ចត្រូវតែអនុវត្តជាដាច់ខាតនេះដើម្បីរក្សាសុខសន្តិភាពនិងស្ថិរភាពនយោបាយឲ្យស្របតាមគោលការណ៍លទ្ធិប្រជាធិបតេយ្យសេរីពហុបកដែលប្រទេសកម្ពុជាបាននឹងកំពុងតែអនុវត្តយ៉ាងខ្ជាប់ខ្ជួនក្នុងបទសម្ភាសជាមួយអ្នកសារព័ត៌មានក្រោយពិធីបើកវេទិកាស្ដីពីភាពជាដៃគូរវាងរាជរដ្ឋាភិបាលនិងអង្គការសង្គមស៊ីវិលលើកទី3សម្ដេចក្រឡាហោមសុខេងបានអះអាងយ៉ាងដូចនេះថាសូមកុំនាំគ្នាធ្វើសកម្មភាពខុសច្បាប់ដើម្បីប៉ុនប៉ងប្រមូលផ្ដុំកម្លាំងមហាជនផ្ដួលរំលំរដ្ឋាភិបាលអានឹងវាអត់ត្រឹមត្រូវនោះទេវាមិនមែនជាសិទ្ធិស្របតាមច្បាប់ជាធរមានប៉ុន្តែគាត់មានបំណងមួយដើម្បីបំផ្លាញសុខសន្តិភាពស្ថិរភាពគឺជាកត្តាកំណត់ប៉ុន្តែលទ្ធិប្រជាធិបតេយ្យសេរីពហុបកយើងនៅតែពង្រឹងអ្នកធ្វើខុសច្បាប់ត្រូវអនុវត្តច្បាប់សម្ដេចក្រឡាហោមសុខេងបានសង្កត់ធ្ងន់ទៀតថាប្រទេសមួយដែលកាន់លទ្ធិប្រជាធិបតេយ្យកាលណាធ្វើសកម្មភាពនយោបាយក្រោមស្លាកគណបកដែលស្របច្បាប់គឺជាការត្រឹមត្រូវដែលរាជរដ្ឋាភិបាលលើកទឹកចិត្តដើម្បីត្រៀមសម្រាប់ការបោះឆ្នោតនៅពេលខាងមុខប៉ុន្តែការធ្វើខុសច្បាប់មិនត្រូវបានអនុញ្ញាតឡើយសម្ដេចក្រឡាហោមសុខេងបានសង្កត់ធ្ងន់បែបនេះថាការប្រជុំទាំងឡាយណាក្រោមស្លាកគណបកដែលត្រូវបានរំលាយដោយតុលាការកំពូលគឺការប្រជុំមិនត្រឹមត្រូវមិនស្របតាមគោលការណ៍ប្រជាធិបតេយ្យបន្ថែមពីនេះការប្រជុំដើម្បីគ្រប់គ្រងនៅចលនាសង្គ្រោះជាតិដែលជាចលនាខុសច្បាប់ក៏ដូចជាការខុសច្បាប់ការប្រមូលផ្ដុំប្រជាជនដើម្បីទៅប្រឆាំងបដិរំលំរដ្ឋាភិបាលដែលកាត់ចែងពីការបោះឆ្នោតក៏ខុសច្បាប់យ៉ាងណាក៏ដោយសម្ដេចប្រមុខដឹកនាំក្រសួងមហាផ្ទៃរូបនេះមិនអាចបញ្ជាក់ថាសមត្ថកិច្ចត្រៀមក្នុងរូបភាពណានោះទេប៉ុន្តែសម្ដេចគ្រាន់តែបញ្ជាក់ថាជាគោលការណ៍របស់រាជរដ្ឋាភិបាលកម្ពុជាគឺត្រូវធានាសុខសន្តិភាពស្ថិរភាពហើយធានាឲ្យលទ្ធិប្រជាធិបតេយ្យសេរីពហុបកនៅកម្ពុជារស់តទៅទៀតគូជំរាបថាការលើកឡើងរបស់សម្ដេចក្រឡាហោមសុខេងជាការឆ្លើយតបទៅនឹងសំណួររបស់អ្នកសារព័ត៌មានដែលបានសួរថាតើសមត្ថកិច្ចនឹងត្រៀមលក្ខណៈបែបណាក្រោយពីតន្តិសមរង្ស៊ីបានប្រកាសថានឹងវិលចូលប្រទេសកម្ពុជានៅពេលឆាប់ឆាប់ខាងមុខនេះពលនៅថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2019បាទសូមលាចាក់តងមួយចាក់តងនឹងការប្រមូលរបស់បងប្អូនជាពលរដ្ឋជាសាធារណៈការស្វាគមន៍និងសន្តិសុខតើយើងយល់បានជាហើយជាហើយទេថាយើងជាមួយនៅកម្មវិធីបាយកាលណាចាក់តងបាយតរោមកនឹងបាក់តែសោកបាក់ទៅណាបានសោកបាក់គឺជាការដែលយើងត្រូវការត្រៀមសម្រាប់ការបោះឆ្នោតនៅពេលនេះតែមិនស្គាល់ដែរការប្រជុំទាំងឡាយណាក្រោមខ្មាំងរបស់ត្រូវបានជំរុញដោយតាមការគូគឺជាការប្រជុំមិនត្រឹមត្រូវតាមមិនស្របតាមគោលការណ៍សេដ្ឋកិច្ចបន្ថែមលើនេះការប្រជុំដើម្បីគ្រប់គ្រងឬចលនាទៅទៀតចលនាគំបត្តិក៏ជាការគ្រប់គ្រងការប្រមូលផ្ដុំមហាជនប្រជាជនតាមបីទៅទីខាងគូរួមរដ្ឋកម្ពុជាដែលកើតជាការបោះខុសបាទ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 ក្នុងករណីមួយរបស់ថាការបោះឆ្នោតបើសិនជាក្នុងករណីដែលគុំមិនសកម្មការតែយើងមានការណាស់អត់ក៏យើងមានកាលណៃទាំងនេះក៏មានកាលណៃទាំងនេះយើងនឹងពិនិត្យមើលដើម្បីយើងដាក់គឺរំលឹកឬមួយក៏ការពិនិត្យទៅដល់បន្តដែរមានការជាសម្រាប់ចំណុចដល់យើងជាបែបនេះក៏ដំណើរធ្វើត្រឡប់មកលោកសំនៀងស៊ីនឹងធ្វើត្រឡប់មកវិញតើអាញាធោយើងប្រុងប្រៀបបានមិនដែរណាពេលដែរស្ថានភាពកាន់តែតានតឹងបាទចូលមិនអាចជម្រាបថាជាយ៉ាងម៉េចយ៉ាងម៉េចទេប៉ុន្តែគឺបានបញ្ជាក់ថាគោលការណ៍របស់យើងរបស់បាលគឺត្រូវជាសុខសន្តិភាពផែនភាពហើយជាឲ្យជាតៃរៃបាត់ជាកម្ពុជានោះវារស់តរទៀតបាទបាទទីនេះមានមន្ត្រីចោះគុក8នាក់មានការតាមចាប់ខ្លួនហើយថាមានបិទនៅតាមបណ្ដាលព្រំដែនសម្រាប់សុំចិត្តមិនទីវិញ
បាត់ថាបាត់រូបមន្ត្រីចុងខ្ពស់6រូបថាតាមចាប់ខ្លួនថានៅបាត់នៅតាមព្រំដែនសំណាក់អានេះពួកខ្ញុំបានពិចារណានិយាយទៅតែណានងនិយាយទៅជាខ្ញុំក៏មានចាំទៅថាបាទបងប្អូនមកស្រាយចាក់នៅទុកឲ្យសុខទេវាត្រង់ចាក់សួរថាតើយើងរបស់គ្នានេះមានគួររងផលបាបពីជននិងមានបញ្ហាដែរមានគួរបញ្ហាអន្តរាយពីជនមកចូលយើងមើលគឺថាបញ្ហានេះបញ្ហានោះហើយចោលនិយាយរដ្ឋាភិបាលថានោះបាទបាទបាទមិនយើងទៅមើលគឺបញ្ហាដូចបញ្ហាអញ្ចឹងដែរមានអាចបើកាលឲ្យយើងធ្វើប្រហែលទៅវិញមានកន្លងចាក់សុខសន្តិភាពសេដ្ឋកិច្ចទីតាំងប៉ុន្តែវាគឺជាតែប្រេងរបស់យើងនៅតែប្រទេសខ្លួនតែគឺគោលការណ៍ប៉ុន្តែអាចមិនឆ្លាតអូខេសូមអធិស្ឋានដោយសារសំឡេងបတ်សម្ភាររបស់លោកឧបនាយករដ្ឋមន្ត្រីសខេងមិនសូវបានច្បាស់ល្អដោយសារតែបរិយាកាសនៅជុំវិញខ្លួនលោកនោះគឺថាមនុស្សមិនចេះតិចទេដូចចឹងទៅវល់ពេញទាំងអស់បាទវល់ទៅពេញទាំងអស់ហើយអង្គពុកប្រាជ្ញយើងគិតថាថ្ងៃក្រោយណាបងប្អូនណាបើសិនជាអ្នកកសែតអីចង់សួរឬមួយក៏បងអបញ្ញរដ្ឋមន្ត្រីសរខេងលោកចង់ឆ្លើយជាមួយនឹងប័ណ្ណសម្ភាររបស់អ្នកកសែតក៏គួរតែជ្រើសរើសបន្ទប់កន្លែងណាមួយចំណាយពេល4 10នាទីអីចឹងទៅឲ្យវាស្ងាត់បន្តិចមែនទេបងប្អូនណាព្រោះថាយើងស្ដាប់សំឡេងរបស់គាត់ហ្នឹងគឺថាវាច្បុកច្បល់វល់វាច់ជាមួយនឹងអាសំឡេងបងប្អូនយើងដែលនៅក្បែរក្បែរនោះផងអរគុណច្រើនតាមការពិតយើងនៅមានរឿងជាច្រើនទៀតណាដូចជារឿងជាមួយនឹងលោកសុនចន្ទពលដូចជារឿងជាមួយនឹងរឿងបញ្ហាធនាគារជាតិតែខ្ញុំគិតថាចង់ជម្រាបរឿងមួយទៀតចុះពីព្រោះរឿងនេះវាអាចនឹងជួយផ្សព្វផ្សាយទៅដល់បងប្អូនយើងដែលនៅតាមចង្កាត់មាត់ញោកជាពិសេសប្រិយមិត្តដែលស្ដាប់វិទ្យុបាយ័នណាពីព្រោះរឿងនេះវាជារឿងរសើបថ្មីមួយដែរបញ្ហារឿងខ្ចីលុយតើបងប្អូនណាការខ្ចីបុលលុយពីស្ថាប័នផ្ដល់ប្រាក់ឲ្យយើងខ្ចីដែលយើងភាសាបច្ចេកទេសគេហៅម៉ាក្រូសេដ្ឋកិច្ចមីក្រូសេដ្ឋកិច្ចស្អីគេនោះអាហ្នឹងគេលោកបងប្អូនពិបាកយល់ក៏និយាយថាខ្ចីលុយធនាគារអីចឹងទៅចោះបាទក៏ប៉ុន្តែឥឡូវនេះវាមានព័ត៌មានមកថាមានអាមីក្រូអរញ្ញវត្ថុប្រមាណណដល់2 3អង្គភាពគឺកំពុងតែធ្វើចរាចររកស៊ីបើកអាជីវកម្មផ្ដល់លុយផ្ដល់កាក់ឲ្យបងប្អូនខ្ចីហ្នឹងវាមានភាពមិនប្រក្រតីអញ្ចឹងសូមបងប្អូនប្រយ័ត្នប្រយែងណានេះស្ដាប់មែនណាមែននេះសូមអធិស្ឋានដូចជាមែនអាហ្នឹងយេចិត្តទៅណានោះទៅវិញណាចិត្តខុសបាត់ហើយតាចវ៉ាន់នេះរឿងធនាគារនេះតសិញ្ចឹងជាទីមេត្រីថ្លែងប្រាប់តាមបណ្ដាញព័ត៌មាន Fresh News នារសេថ្ងៃទី29ខែសីហាឆ្នាំ2019មន្ត្រីចាត់ខ្ពស់ធនាគារជាតិនៃកម្ពុជាបានបង្ហាញឈ្មោះក្រុមហ៊ុនផ្ដល់កម្ចីចំនួន3ដែលកំពុងប្រតិបត្តិការនៅក្នុងប្រទេសកម្ពុជាដោយមិនមានច្បាប់អនុញ្ញាតនិងស្នើពលរដ្ឋប្រយ័ត្នចាញ់បោកគ្រឹះស្ថានទាំង3នេះមន្ត្រីចាំខ្ពស់ធនាគារជាតិនៃកម្ពុជាលោកកិតសវណ្ណរិទ្ធអគ្គនាយករងត្រួតពិនិត្យធនាគារជាតិនៃកម្ពុជាបានបង្ហាញឈ្មោះក្រុមហ៊ុនផ្ដល់កម្ចីចំនួន3ដែលកំពុងប្រតិបត្តិការក្នុងប្រទេសកម្ពុជាដោយមិនមានច្បាប់អនុញ្ញាតនិងស្នើឲ្យប្រជាពលរដ្ឋប្រយ័ត្នចាញ់បោកគ្រឹះស្ថានទាំង3នេះលោកឲ្យដឹងទៀតថាគ្រឹះស្ថានមីក្រូហិរញ្ញខុសច្បាប់ទាំង3នេះរួមមានក្រុមហ៊ុនផ្ដល់កម្ចីសង្កាត់មីក្រូហិរញ្ញវត្ថុក្រុមហ៊ុនផ្ដល់កម្ចីអនុទានភ្នំពេញនិងក្រុមហ៊ុនផ្ដល់កម្ចី Boost Capital ថ្លែងប្រាប់បណ្ដាញព័ត៌មាន Fresh
Snow នៅរសៀលថ្ងៃទី29ខែសីហាឆ្នាំ2019មន្ត្រីចុងខ្ពស់រូបនេះដដែលបានបញ្ជាក់ថាក្រុមហ៊ុនផ្ដល់កម្ចីតាមប្រព័ន្ធអនឡាញខាងលើជាក្រុមហ៊ុនផ្ដល់កម្ចីមិនមានច្បាប់អនុញ្ញាតត្រឹមត្រូវពីធនាគារជាតិនៃកម្ពុជានោះឡើយដូច្នេះសូមបងប្អូនប្រជាពលរដ្ឋប្រុងប្រយ័ត្នចំពោះក្រុមហ៊ុនទាំង3ខាងលើនេះសូមជម្រាបផងដែរថាថ្មីៗនេះលោកជាចន្ទតោអគ្គទេសាភិបាលធនាគារជាតិនៃកម្ពុជាបានស្នើដល់អ្នកពាក់ព័ន្ធពិសេសអាជ្ញាធរមានសមត្ថកិច្ចក្នុងខេត្តនីមួយនេះត្រូវបន្តចូលរួមសហការទប់ស្កាត់ឲ្យបានរាល់សកម្មភាពដើម្បីបោកប្រាស់របស់ជនខិលខូចដែលចងការឬក៏ឲ្យខ្ចីប្រាក់ក្រៅប្រព័ន្ធដែលគ្មានច្បាប់ឲ្យបានជាដាច់ខាតការស្នើបែបនេះរបស់លោកជាចន្ទតោធ្វើឡើងនៅក្នុងកម្មវិធីសិក្ខាសាលាស្តីពីវិស័យមីក្រូហិរញ្ញវត្ថុនៅកម្ពុជាខេត្តប៉ៃលិនកាលពីថ្ងៃទី26ខែសីហាឆ្នាំ2019កន្លងទៅលោកអគ្គទេសាភិបាលក៏បន្តស្នើឲ្យអ្នកពាក់ព័ន្ធទាំងអស់ផ្សព្វផ្សាយនិងអប់រំពលរដ្ឋឲ្យយល់ដឹងពីច្បាប់នៃការខ្ចីប្រាក់ការប្រើប្រាស់ប្រាក់កម្ចីឲ្យចំគោលដៅនិងកាតព្វកិច្ចសងប្រាក់វិញដើម្បីបញ្ជាពលរដ្ឋឲ្យចាក់ផុតពីកូនបំណុលវណ្ណកលោកជាចន្ទតោបានបញ្ជាក់ផងដែរថាដើម្បីឲ្យសកម្មភាពផ្តល់កម្ចីរបស់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុកាន់តែប្រសើរអ្នកពាក់ព័ន្ធទាំងអស់ត្រូវបន្តចូលរួមនិងសហការគ្នាឲ្យបានល្អថែមទៀតកត្តាសំខាន់ត្រូវមានការយោគយល់គ្នាដោយឈរលើស្មារតីស្មោះត្រង់រវាងអ្នកខ្ចីនិងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុអ្នកផ្តល់ឲ្យគេខ្ចីទើបទទួលបានផលប្រយោជន៍ទាំងអស់លោកបានបញ្ជាក់ថាជាកត្តាសំខាន់គឺអ្នកខ្ចីត្រូវសងត្រឡប់មកវិញព្រោះថាបើវិស័យនេះមានដំណើរការល្អជាផ្នែកមួយដ៏សំខាន់នៅក្នុងការលើកកម្ពស់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋនិងសេដ្ឋកិច្ចជាតិក្នុងនោះរួមទាំងភាពរីកលូតលាស់របស់រដ្ឋបាលដែនដីនីមួយៗឲ្យកាន់តែរីកចម្រើនបន្ថែមទៀតស្របតាមគោលនយោបាយរបស់រាជរដ្ឋាភិបាលអូខេបងប្អូនទាំងអស់គ្នាបានឮហើយអញ្ចឹងប្រយ័ត្នប្រយែងណាបងប្អូនណាប្រយ័ត្នប្រយែងប្រយ័ត្នប្រយែងយើងវាធ្លាប់តែឮអ្នកខ្ចីលុយគេបោកម្ចាស់លុយដល់អានេះអត់ទេណាប្រយ័ត្នគេឲ្យលុយខ្ចីហើយយើងនឹងវាន់កទៅវិញណែបើទៅចេះប្រយ័ត្នអស់ផ្ទះអស់សំបែងអស់ដីស្រែអស់ដីចំការមុននឹងបើកមាត់ហាមាត់ខ្ចីលុយគេបងប្អូនអើយពិចារណាថាតើអញយកលុយរបស់គេនោះយកមករស់ស៊ីអីយកមកប្រើកាអីគួខ្ចីឬមួយក៏មិនគួខ្ចីហើយត្រូវពិនិត្យមើលណាលក្ខន្តិកៈកិច្ចសន្យាខ្ចីប្រាក់នោះក៏បីកុំចេះតែគេឲ្យប្រិតមេដៃកណ្ដាស់សស្គូសអត់ទៅសេអីសោះក៏ចេះតែប្រិតដែរវីវោហើយហើយយើងក៏សុំសំណូមពរឲ្យបងប្អូនយើងដែលជាមេឃុំតាមឃុំតាមសង្កាត់ទូទាំងប្រទេស1600ផ្លាយឃុំសង្កាត់សុំមេត្តាជួយពិនិត្យពិច័យជួយធ្វើជាសាក្សីជួយអប់រំប្រជាពលរដ្ឋខ្មែរពេលណាលោកចង់បានខ្ចីលុយខ្ចីកាក់អីពីស្ថាប័ននេះស្ថាប័ននោះអីក៏បីតែពយល់គាត់អប់រំគាត់ឲ្យកាន់ឯកសារនោះណាឲ្យមកដល់មេឃុំឬមួយក៏ស្មានឃុំនឹងជួយពិនិត្យជួយមើលឯកភាពដែរទេចំពោះសំណូមពរយើងបើគួរគាត់បីនោះក៏គួរតែមេឃុំអីនោះណោះប្រថាប់ត្រាចុះហត្ថលេខាទទួលដឹងឮធ្វើជាសាក្សីផងដែរទៅប៉ុណ្ណឹងបានទេប៉ុណ្ណឹងស្នើសុំអារឿងមីក្រូរ៉ាញ់វត្ថុនឹងតិចចោះព្រោះរឿងនេះវាចេះតែមានបញ្ហាមិនចេះចប់មិនចេះហើយហើយផ្អែកទៅលើអារឿងបញ្ហាខ្ចីលុយហ្នឹងឯងអាមសៀរាំងស៊ីនេះក៏ស្រែកពីក្រៅស្រុកមកដែរថាឲ្យតែគាត់ចូលមកបានឈ្នះគាត់មកចាប់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានគាត់ឡើងធ្វើជានាយករដ្ឋមន្ត្រីម្ដងរាំងស៊ីនឹងធានាឆាបំណុលបងប្អូនចោលទាំងអស់ផេះកុំជឿណាបងប្អូនណាគ្មានបុគ្គលទាំងឡាយទាំងពួងណាអាចមកឆាបំណុលយើងបានទេបងប្អូនស្គាល់ពាក្យឆាបំណុលទេចេះតែមានអើយអាមសៀរាំងស៊ីហើយណាអូខេហើយឥឡូវនេះព័ត៌មានសំខាន់សំខាន់ដែលយើងបានផ្សព្វផ្សាយជូនបងប្អូនទាំងឡាយទាំងពួងនេះក៏វាសំល្មមអាចសង្ខេបតែប៉ុណ្ណេះពីព្រោះវាមានរឿងច្រើនមានរឿងច្រើនជាងនេះតទៅទៀតណាតែសំសង្ខេបប៉ុណ្ណឹងចុះយើងសំងាកសំងាកមកចូលរឿងបញ្ហាអាមសៀរាំងស៊ីថ្មីថ្មីហ្នឹងបាទកាលពីម្សិលមិញនិងថ្ងៃនេះបងប្អូនសិតតែបានជ្រាបហើយថា
ថ្មីថ្មីនេះអឺអង្គពុប្រាជ្ញយើងខ្ញុំប្រើពាក្យថាអង្គពុប្រាជ្ញយើងបានផ្ដួចផ្ដើមគំនិតបបួលអាមសៀរាំងស៊ីភ្នល់ករណីវិលចូលស្រុកវិញដែលគាត់អះអាងថាថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2019នេះនឹងវិលចូលស្រុកវិញដោយមានការហែហមអំពីសំណាក់ប្រជាពលរដ្ឋយ៉ាងច្រើនមហិមារហូតដល់ទៅជាង2លានអ្នកឯណោះអញ្ចឹងទេអង្គប្រុសប្រាជ្ញរបស់យើងក៏បបួលសមាជិកអង្គប្រុសប្រាជ្ញរបស់យើងទាំងអស់គ្នាទាំងប្រុសទាំងស្រីទាំងក្មេងទាំងចាស់ដាក់ម្នាក់បោះទុនម្នាក់1ដុល្លារដើម្បីភ្នាល់ជាមួយនឹងអាមេសៀសំរាំងស៊ីហេតុផលយើងបញ្ជាក់ហើយបញ្ជាក់ទៀតមិនមែនបានចក្តីថាយើងមិនជឿអាមេសៀសំរាំងស៊ីនឹងមិនចូលស្រុកនោះទេមកពីយើងចង់ជូនជារង្វាន់ជាកាដូជាធ្នូអង្វរកឲ្យលោកសំរាំងស៊ីនឹងអញ្ជើញចូលមកយើងជាប្រជាពលរដ្ឋខ្មែរសុខចិត្តចែករំលែកម្នាក់តែ1ដុល្លារដើម្បីឲ្យគាត់ចូលមកក្នុងប្រទេសមកឲ្យវាដឹងសតដឹងខ្មៅទៅតើលោករាំងស៊ីនឹងអាចចាប់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនឬមួយក៏លោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងបញ្ជាកងកម្លាំងសមត្ថកិច្ចចាប់រាំងស៊ីឲ្យវាដឹងអញ្ចឹងថាមកទៅកុំឲ្យវានៅតែនតាយអាលេងនេះវាយឺតទៅកែស៊ូយ៉ាងហ្នឹងយើងវាអត់ចង់អញ្ចឹងមែនទេបងប្អូនណាអាចចាំបានទេអូខេនេះយើងរំលឹកសារបានបន្តិចក៏ប៉ុន្តែនៅក្នុងពេលយុគមិញនេះបងប្អូនយុគមិញនេះពាក់កណ្ដាលអាត្រៀតខ្ញុំបាទដេកវាមនុស្សជាទម្លាប់មនុស្សចាស់វ័យ64ឆ្នាំឈានចូលឆ្នាំក្រោយហ្នឹង65ហើយ2020ហ្នឹងដូច្នេះវាមិនងាយនឹងថ្មិចទៅលក់ទេអញ្ចឹងហើយក៏រពឹសដៃក៏ចេះតែអោសមើល Facebook ដល់តែអោសចុះអោសឡើងអោសចុះអោសឡើងយើងឃើញបាត់ comment មួយពួកប្រឆាំងនៅឯក្រៅប្រទេសគេ comment ថាអឺអាតាសវណ្ណឥឡូវនេះលោកសំរាំងស៊ីបបួលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនភ្នាល់ហើយហើយជួយទៅប្រាប់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនឲ្យក្លាហាននាល់ជាមួយនឹងសំរាំងស៊ីផងអញយើងបានលឺរាំងស៊ីក៏ឆ្លើយមកយើងថាគាត់ខ្ពើមណាស់អារឿងភ្នាល់នេះគាត់ជាអ្នកនយោបាយថ្លៃថ្នូរគាត់ចោទមកពួកយើងដែលបបួលគាត់ភ្នាល់ថាសត្វតែជាពួកអាថោកទាបពួកអាបាតផ្សារពួកអាបាតសង្គមមែនអត់បងប្អូនមានតែចាំពាក្យនេះដែរទេមែនទេខ្ញុំខ្លាចបងប្អូនមិនបានស្ដាប់មិនបានយល់ណាឥឡូវនេះខ្ញុំចង់ឲ្យបងប្អូនស្ដាប់បន្តិចទៅកុំឲ្យថាយើងនឹងចេះតែថាពីព្រោះមានបងប្អូនយើងនៅតាមជនបទមួយចំនួនជាពិសេសប្រិយមិត្តបងប្អូនយាយតាពូមីងមីដែលស្ដាប់វចុកបាយ័នអាចនឹងមិនដឹងសំឡេងឆ្លើយតបរបស់អាមសៀរាំងស៊ីមកវេទិកាអង្គប្រប្រាជយើងទេវេទិកាអង្គប្រប្រាជរបស់យើងគឺផ្ដុំគ្នាដោយកម្លាំងមហាជន1លានអ្នកម្នាក់1ដុល្លារដើម្បីបានប្រាក់1លាននោះជូនទៅលោករាំងស៊ីជាធនោនឹងការដែលលោករាំងស៊ីចូលមកក្នុងពន្ធនាគារអើហើយក្នុងពេលនោះក៏មានលោកនាយករដ្ឋមន្ត្រីសម្ដេចនាយករដ្ឋមន្ត្រីលោកក៏ចូលរួមធ្វើសាកសីដែរឥឡូវស្ដាប់សម្ដីរាំងស៊ីឌីលកូនខ្មែរបន្តិចនេះបាទលោកសំរាំងស៊ីតើលោកមានប្រតិកម្មយ៉ាងម៉េចចំពោះទៅលើរឿងដូចថាការភ្នាល់នៅក្នុងប្រទេសកម្ពុជាដែលមានព័ត៌មានចុះផ្សាយនៅថ្ងៃនេះពីអង្គប្រុសប្រាជរបស់លោកខាន់សវណ្ណដែលលោកបានដូចថាដាក់ភ
ភ្នាល់ជាមួយនឹងលោកតម្លៃ1លានដុល្លារសហរដ្ឋអាមេរិកបើសិនជាលោកហ៊ានចូលទៅកាន់ប្រទេសកម្ពុជាវិញនៅថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2019នោះបាទហើយបញ្ហាមួយទៀតគឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានដោយថាយល់ព្រមធ្វើជាសាក់សីនៅក្នុងការភ្នាល់នេះតើលោកមានប្រតិកម្មយ៉ាងម៉េចហើយមើលឃើញយ៉ាងម៉េចហើយនឹងសម្រេចយ៉ាងម៉េចអំពីរឿងនេះបាទរឿងអាយុជីវិតប្រទេសជាតិមិនអាចយកលុយយកមកធ្វើបានទេហើយអ្នកណាដែលមានគំនិតថោកជាបាត់ផ្សារឬភ្នាល់លុយចាក់ចំនឹងអាយុជីវិតប្រទេសជាតិយើងកុំទៅថោកជាជាមួយប្រទេសថោកជាបាទលឺដែរទេឬដែរទេគាត់ថាពួកយើងប្រជាពលរដ្ឋខ្មែរដែលមានត្រឹមម្នាក់1ដុល្លារនេះគឺសិតតែជាពួកអាថោកទាបពួកអាបាតផ្សារឬអត់មើលបងប្អូនក្នុង Facebook ហើយនឹងបងប្អូនមិត្តអ្នកស្ដាប់វិទ្យុបាយ័នទាំងឡាយបើឮមកតាមផ្ទះទាំងអស់គ្នាអ្នកស្ដាប់វិទ្យុលើកដៃឮច្បាស់ហើយឬនៅកុំឲ្យថាងអាតាសវណ្ណនេះចេះតែថាហ្មងវាមិនដែលសំរាំងស៊ីអ្នកនយោបាយជាន់ខ្ពស់គេថ្លៃធ្នូចងប់គេមិនដែលអាណាមកឌីលប្រជាពលរដ្ឋម្ចាស់ឆ្នោតសត្វតែអាថោកទៀតអាបាទសាចឹងហ្នឹងអត់ទេថាមែនហ្នឹងណាសំដីលោកសំរាំងស៊ីមែនណាមែនអត់ហ្នឹងហើយយើងឮតែណាហើយចុះព្រោះចរិតគេអ្នកធំណាបងប្អូនណាចរិតគេជាតកូលអភិជនណាបងប្អូនណាអញ្ចឹងសម្ដីគេរៀងកោងអញ្ចឹងហើយហើយយើងក៏ចិត្តតែទ្រាំទៅធ្វើម៉េចយើងអ្នកក្រីក្រយើងអ្នកតូចទៀតយើងជាវណ្ណៈកម្មករកសិករម៉ែឪខ្ញុំនេះគឺកម្មករនិងកសិករពូជអំបោយើងវាអ្នកស្រែអ្នកចកាអញ្ចឹងគេឌីលយើងអាបាតផ្សារអាបាតសង្គមហ្នឹងក៏ចេះតែទទួលទៅបងប្អូនណាទ្រាំទៅលេបគ្រោះលេបថ្មទៅណាអាពាក្យជេរប្រមាថយើងហ្នឹងព្រះជាម្ចាស់ណាវត្ថុស័ក្តិសិទ្ធិនៅប្រទេសនេះក៏គង់តែផ្ដំទាសទោសគាត់ទេមុនហើយក្រោយគាត់គង់តែទទួលតាមយថាផលរបស់គាត់ទៅអូខេហ្នឹងហើយមិនបាច់ទៅដាក់ទនីគាត់ស្អីទេក៏ប៉ុន្តែនៅពេលយប់មិញកណ្ដាលអាត្រៀតនេះយើងក៏បានឃើញព័ត៌មានមួយនេះព័ត៌មាននេះបងប្អូនគេបានបង្ហោះមកណាយ៉ាទៅណានោះវិញចាប់ឲ្យបងប្អូនមើលឲ្យវាច្បាស់នេះកុំឲ្យតែយើងចេះតែថាវត្ថុ WMC នេះអង្គការស្ត្រីអញ្ចឹងណា WMC បងប្អូនឃើញអត់បងប្អូនអាចខមមិន WMC គេបានសរសេរថាលោកសំរងស៊ីស្នើភ្នាល់ដាក់តំណែងសម្ដេចហ៊ុនសែនយកចិនជាសាក្សីករណីមាតុភូមិនិវត្តរបស់លោកអានចប់ហើយឬនៅខ្ញុំសូមអានម្ដងទៀតគេបានផ្សព្វផ្សាយថាអង្គការ WMC ណានេះឈុកហ្នឹងវត្ថុ WMC នេះគឺជាវត្ថុរបស់ស្ត្រីកម្ពុជាហើយមានច្បាប់មានទម្លាប់នៅក្នុងក្រសួងព័ត៌មានត្រឹមត្រូវហើយទីតាំងរបស់វត្ថុនោះគឺនៅទីក្រុងភ្នំពេញយើងនេះទេណាហ្នឹងហើយ WMC បងប្អូនមើលច្បាស់អូខេហ្នឹងហើយឥឡូវនេះយើងមានសម្លេងយើងមានសម្លេងថ្ងៃនេះយើងចង់រកខុសរកត្រូវបន្តិចជាមួយនឹងវត្ថុ WMC វត្ថុ WMC ផ្សាយមានលក្ខណៈលំអៀងពេកហើយព័ត៌មាននេះគឺជាព័ត៌មានពិតត្រឹមត្រូវរាំងស៊ីមិនបានផុសនៅក្នុងការផុសរបស់គាត់ទេខ្ញុំបានព្យាយាមអូសចូលទៅក្នុងផេកផ្លូវការរបស់អាមសៀរាំងស៊ីនេះគឺអូសទៅអូសមកអូសទៅអូសមករកមិនឃើញសោះខ្ញុំរកតាំងពីម៉ោង1កណ្ដាលអាត្រៀតរហូតទៅដល់ម៉ោង3កណ្ដាលអាត្រៀត2ម៉ោងតម្រុំទាំងរកឃើញ
ពេលដែលរកឃើញនោះគឺរាំងស៊ីបានបង្កប់នៅក្នុងបាត់ខមិនមួយពេលដែលគាត់ផុសពីរឿងគាត់មានវត្តមាននៅក្នុងទីក្រុងសង្កាត់ពូយល់ដែរទេបាត់ខមិននេះមិនមែនជាការផុសទេរាំងស៊ីចិត្តអត់សឿងទេបបួលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិនហ៊ានផុសនៅក្នុងអត្តបទផុសមួយដាច់ដលៃទេយល់ទេអ្នកលេង Facebook អត់ផុសទេគាត់យកការបបួលភ្នាល់នេះរាំងស៊ីឥឡូវនេះទៅជាបបួលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនភ្នាល់ទៅវិញខាងដើមរាំងស៊ីក៏បានជេរប្រមាថពួកយើងថាពួកអាភ្នាល់សិតទៅពួកអាថោកទាបឥឡូវនេះរាំងស៊ីខ្លួនឯងនេះគឺកំពូលអាថោកទាបលើសយើងទៅទៀតពីព្រោះរាំងស៊ីធ្លាប់បបួលសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនភ្នាល់ភ្នាល់លើកមុនម្ដងហើយពីរឿងបញ្ហាយកការដោះលែងលោកកឹមសុខាថ្ងៃទី3មីនាណាយកមកភ្នាល់ក៏ប៉ុន្តែឥឡូវនេះរាំងស៊ីបានកំពុងតែដើរជន់អាចខ្លួនឯងគាត់ជេរអង្គប្រុសប្រាជ្ញពពួកអង្គប្រុសប្រាជ្ញយើងសិតតែពួកអាថោកទាបយកលបែងភ្នាល់យកមកធ្វើជាត្រីមុខឥឡូវនេះគាត់មិនហ៊ានផុសភ្នាល់ទេគាត់លួចខមិនភ្នាល់បងប្អូនយល់ដែរទេស្ដាប់ពន់ទៅអត់អានេះគេហៅថាលួចភ្នាល់ឯងរក2ម៉ោងតម្រាំនឹងឃើញឥឡូវសុំស្ដាប់សំឡេងផ្សាយរបស់វិទ្យុ WMC បន្តិចហេតុអីបានជាមានភាពលំអៀងដូចនោះលំអៀងចំណុចណាខ្លះសូមលោកស្រីនាយិកាវិទ្យុ WMC តាមដានស្ដាប់ដូចតទៅបានមកដល់ប្រទេសសង្ហបុរីក្នុងដែនដីអាស៊ីយ៉ាងនេះគឺនៅកម្ពុជាគឺលោកសមរង្ស៊ីកំពុងចំណាយចិត្តអ្នកមិនជឿថាលោកមកកម្ពុជាវិញនៅក្នុងថ្ងៃ9វិច្ឆិកាឆ្នាំ2019នៃទិវាអក្រិជាតិកាលវេលមករបស់មេដឹកនាំបកប្រឆាំងរូបនេះបានកកើតឲ្យមានជីវិតការដេញដោលហើយជាងនេះគឺប្រធានបទភ្នាល់ដាក់លុយដោយច្រានចោលការភ្នាល់ដាក់លុយលោកសមរង្ស៊ីសរសេរពីរឿងនេះក្នុងលេខដើមទាំងស្រុងលើទំព័រ Facebook របស់លោកថាបើយើងគោរពប្រទេសជាតិរបស់យើងមែនយើងមិនត្រូវភ្នាល់គ្នាដោយដាក់លុយទេតាក់ទងអនាគតប្រទេសជាតិរបស់យើងយើងជាអ្នកនយោបាយមិនមែនជាអ្នកចំណុចនេះ WMC ណាមិនគួរណានិយាយបំភាន់អញ្ចឹងទេគាត់និយាយថាលោកសំរងស៊ីបានសរសេរក្នុងការផុសលើ Facebook របស់គាត់គួរណាស់តែនិយាយថាលោកសំរងស៊ីបាន comment នៅក្នុងអត្តបទរបស់គាត់អានឹងទៅពីត្រឹមត្រូវអានឹងបើថាអ្នកឯងនិយាយការពិតនិយាយឲ្យចំសេចក្តីគាត់និយាយថាផុសខ្ញុំនៅវាស្ដាប់ឬផុសឯងដើររកអាកន្លែងផុសវាមិនឃើញមួយផុសមួយខមិនបងប្អូនអ្នកលេង Facebook ទើបយល់ប្រិយមិត្តអ្នកស្ដាប់វិទ្យុបាយ័នខ្ញុំសូមអធិស្ឋានប្រកាសជាពិបាកនឹងយល់ថាការផុសហើយនឹងខមិនវាខុសគ្នាយ៉ាងម៉េចមែនដែរទេស្ដាប់បន្តលេងលបាញ់ស៊ីសងទេតែខ្ញុំអាចទទួលយកនឹងការភ្នាល់បែបនេះបលូហ៊ុនសែនមិនជឿថាខ្ញុំនឹងវិលត្រឡប់មកប្រទេសកម្ពុជាវិញមែននៅថ្ងៃទី9វិច្ឆិកា2019នេះទេបើលោកហ៊ុនសែនយល់ព្រមចោះចេញពីដំណែងភ្លាមមួយរំពេចទេនៅពេលដែលខ្ញុំមកជន់ទឹកដីប្រទេសកម្ពុជាយ៉ាងជាក់ស្ដែងនៅថ្ងៃទី9វិច្ឆិកា2019ខាងមុខនេះហើយយើងស្នើឲ្យប្រទេសចិនធ្វើជាសាក្សីក្នុងការភ្នាល់គ្នានេះគណៈនេះសកម្មជន Facebook អូខេបងប្អូនបានស្ដាប់តរដែរទេបាញ់មិញនេះគឺរាំងស៊ីបកក្បាលមកស្នើសុំភ្នាល់ជាមួយនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហើយដល់តណាក្នុងការភ្នាល់នេះខ្ញុំចង់សង្ខេបគឺលោករាំងស៊ីបាននិយាយថាតើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហ៊ានភ្នាល់ជាមួយរាំងស៊ីដែរទេរាំងស៊ីបានចោទមកលើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាមិនជឿ
មិនជឿថាលោករាំងស៊ីហ៊ានចូលស្រុកតែបើយោងតាមប្រសាសន៍របស់សម្តេចនាយករដ្ឋមន្ត្រីហ៊ុនសែនដែលខលចូលមកក្នុងវេទិកាអង្គប្រកប្រាជ្ញយើងពេលនោះយើងនៅចងចាំបានថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិនបានថាមិនជឿលោកសមរង្ស៊ីឯងចូលស្រុកឬមិនចូលស្រុកទេលោកមានចេតនាចង់ឲ្យអង្គប្រកប្រាជ្ញរបស់យើងនេះជូនជាកាដូឲ្យលោករហូតដល់ទៅលោកបានស្នើសុំឲ្យអង្គប្រកប្រាជ្ញរបស់យើងបន្ធូរដៃឲ្យរាំងស៊ីឯងទៀតហ៎គឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមានចេតនាអង្វរឲ្យរាំងស៊ីចូលស្រុកបោកបងប្អូននៅចាំសម្ដីរបស់លោកហ៎គាត់សុខចិត្តឲ្យអង្គទូប្រៃរបស់យើងសម្បទានបន្ធូរបន្ថយបន្ធូរដៃឲ្យរាំងស៊ីពី1លានស៊ីសង1លានមក1លានស៊ីសងត្រឹមកន្លះលានមែនទេអញ្ចឹងលោករាំងស៊ីក៏និយាយថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិនជឿហើយមិនចង់ឲ្យលោកសំរងស៊ីចូលខ្ញុំគិតថាមិនត្រឹមត្រូវមិនត្រឹមត្រូវទេលោកនាយករដ្ឋមន្ត្រីហ៊ុនសែនសម្ដេចនាយកលោកចង់ឲ្យរាំងស៊ីចូលមកណាមានតែរាំងស៊ីខ្លួនឯងទេដែលមិនចង់ចូលចេះតែស្រែកមែនតែទេចំណុចហ្នឹងយើងញែកឲ្យច្បាស់អូខេឥឡូវយើងស្ដាប់របាយការណ៍របស់វិទ្យុស្ត្រី WMC នេះបន្តទៀតវិជ្ជាថៃខាងសវណ្ណអង្គប្រុសប្រាជ្ញបានប្រកាសយ៉ាងក្លៀវក្លាក្នុងការភ្នាល់លើរឿងនេះកាលពីថ្ងៃទី18សីហាគេហទំព័រសារព័ត៌មាន Fresh News បានសរសេរថាក្រុមសមាជិកអង្គប្រុសប្រាជ្ញដែលមានលោកខាងសវណ្ណជាតំណាងប្រកាសជាផ្លូវការសម្បបួរលោកសំរងស៊ីភ្នាល់នៅទឹកប្រាក់1លានដុល្លារសហរដ្ឋអាមេរិកបើលោកសំចំណុចនេះផ្សាយបានល្អគាត់ប្រើពាក្យថាក្រុមអង្គប្រុសប្រាជ្ញគ្រាន់តែមានលោកខាងសវណ្ណជាតំណាងអូខេត្រឹមត្រូវខ្ញុំឯកភាពត្រឹមត្រូវតែលោកសំរងស៊ីគាត់អត់យល់ចឹងទេបន្តិចទៀតចាំមើលខ្ញុំនឹងផ្ដល់សំណេរមួយចុងក្រោយទើបតែនឹងផុសមុននេះប្រហែលជា1ម៉ោងទេគាត់សរសេរថាបុគ្គលម្នាក់កូនចៅគាត់ម្នាក់បានន័យថាសំដៅថាអង្គពុកប្រាជ្ញយើងនឹងគឺខាន់សវណ្ណនឹងម្នាក់តែគាត់សរសេរឈ្មោះទេឲ្យទៅបបួលគាត់ភ្នាល់អញ្ចឹងបានន័យថារាំងស៊ីនេះភ្លឺណាស់មិនស្គាល់ពាក្យថាអ្វីទៅដែលហៅថាអង្គប្រោកប្រាជ្ញក្រុមអង្គប្រោកប្រាជ្ញពួកអង្គប្រោកប្រាជ្ញបានន័យថាមិនមែនខណ្ឌសវណ្ណតែម្នាក់ទេណារាំងស៊ីណាស្ដាប់ឲ្យច្បាស់1លានអ្នកទៅបាន1លានដុល្លារមែនម្នាក់ឯងទេយល់នៅប្រិមិត្តអូខេស្ដាប់បន្តរាំងស៊ីហ៊ានវល់ចូលស្រុកវិញនៅថ្ងៃទី9វិច្ឆិកាឆ្នាំ2019ហើយទឹកប្រាក់1លានដុល្លារនឹងប្រគល់ជូនដោយផ្ទាល់ដៃលោកសំរាំងស៊ីនៅក្នុងពន្ធនាគារតែម្ដងតែពេលនោះពួកគេបានសម្ដែងអារម្មណ៍យល់ថាលោកសំរាំងស៊ីកុហកប្រជាជនខ្មែរមិនហ៊ានចូលស្រុកទេរហូតមកដល់ថ្ងៃទី25សីហាដោយទន្ទឹងមិនឃើញការឆ្លើយតបរបស់អ្នកនយោបាយនៃអតីតគណៈបក្សសង្គ្រោះជាតិលោកខាន់សវណ្ណបានប្រកាសបដិវិការភ្នំ1លានដុល្លារសងវិញត្រឹម500,000នោះមកវិញហើយថាជូនលោកសំរាំងស៊ី1លានដុល្លារនេះទៅទីការភ្នាល់នេះបានជាអធិពលនឹងលើដល់សម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនគឺនៅថ្ងៃទី25សីហាដដែលលោកខាន់សវណ្ណបានកាត់តវីដេអូមួយភ្ជាប់នឹងការហៅទូរស័ព្ទចូលពីសម្ដេចផ្ទាល់មករុកលោកពេលកំពុងឡាយវីដេអូគឺសម្ដេចព្រមចូលរួមធ្វើជាសាស្ត្រីលើការភ្នាល់ទម្រង់ចាក់មួយសងកណ្ដាស់ព្រោះថាថាវិការរបស់លោកសំរងស៊ីកំពុងដុនដាបហើយប្រឈមនឹងការចូលពន្ធនាគារទៀតផងគង់ទៅដល់ចូលគុកក៏ក្តៅអង្គសំសូមបញ្ជាក់ឡើងវិញណាកម្មិតរបស់ខ្ញុំកម្មិតទី2គឺមានអីយ៉ាងដូចនេះខ្ញុំចូលព្រមធ្វើជាសាស្ត្រីក្នុងការផ្នល់នេះតែតម្រូវឲ្យលោកខាន់សវណ្ណប្រគល់លុយនេះដល់អ្នកឈ្នះនៅក្នុងពន្ធនាគារនាថ្ងៃទី9ខែវិច្ឆិកា2019អូខេសវណ្ណហើយត្រូវតែសង្កត់លុយ1លានដុល្លារនៅក្នុងធនាគារណាធនាគារហើយកម្រើឲ្យគេពីស្កលនៅខាងទីគីមកខាងទៀតត្រឹមតែ50,000 50,000បានហើយបាទបាទអូខេហើយគឺអង្គិចក្នុងការអនុវត្តច្បាប់អាហ្នឹងគឺតែសមត្ថកិច្ចអនុវត្តច្បាប់គឺនឹងយកទៅពន្ធនាគារហើយពេលហ្នឹងត្រូវតំណលុយគឺពន្ធ
ពីធនាគារទៅនៅក្នុងធនាគារក្រោយពេលដែលលោកសមរង្ស៊ីផ្ដល់សម្ភារដល់វិទ្យុខ្មែរអន្តរជាតិជាច្រើនមានមូលដ្ឋាននៅសហរដ្ឋអាមេរិកហើយក្រុមអ្នកផ្ដល់ដែលមកគឺស្រុកប្រាយការគិតថាបើលោកមកគឺចាំជូនដំណើរលោកនឹងលុយចូលទៅកាន់ពន្ធនាគារនឹងបងប្អូននេះគឺជាចំណុចខ្វះខាតមួយដែលខ្ញុំសុំទីទានដោយត្រង់ហើយក៏សុំតាំងសំណួរដោយត្រង់ថាតើវិទ្យុស្ត្រីកម្ពុជា WMC នេះមានចេតនាអីឲ្យពិតប្រាកដត្រង់ប្រយោគសំភារត្រង់ប្រយោគសំលេងរបស់សម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនខលចូលមកនិយាយជាមួយនឹងអង្គប្រុកប្រាជ WMC ចេះយកមករំលេចចាក់ផ្សាយជាអំណះអំណាងផ្ទុយមកវិញសំលេងសំភាររបស់រាំងស៊ីជាមួយនឹង BOA ហេតុដូចម្ដេចបានជាលោកស្រីមិនយកមកចាក់ផ្សាយផងយល់ដែរទេតើលោកស្រីស័ក្តិសមធ្វើជាអ្នកសារព័ត៌មានអាជីពដ៏ល្អដែរទេតើមានចេតនាអីពិតប្រាកដហេតុអីបានជា WMC មានចេតនាបិទបាត់សម្ភាររបស់រាំងស៊ីជាមួយនឹង VOA ដែលយើងបានចាក់ផ្សាយជូនដល់ឲ្យបងប្អូនស្ដាប់បំញ្ញមិញតើវត្ថុ WMC វត្ថុស្ត្រីកម្ពុជាទេកុំប្រាប់ខ្ញុំថាមិនចង់ឲ្យប្រជាពលរដ្ឋខ្មែរឬសម្ដីអសរោះរបស់រាំងស៊ីឲ្យសោះណាស្ដាប់តន់ដែរទេលោកស្រីនាយិកា WMC ហើយខ្ញុំក៏ស្នើសុំសំណូមពរឲ្យរដ្ឋមន្ត្រីក្រសួងព័ត៌មានដាក់ការទុតពិនិត្យចំពោះការផ្សាយព័ត៌មានមួយនេះហាក់ដូចជាមានភាពលំអៀងទៅរកអាមេស៊ីរាំងស៊ីពេកហើយខ្ញុំមិនចោទលោកស្រីថាលោកស្រីនឹងទៅខាងណាទេតែអ្វីដែលក្រុមការងាររបស់លោកស្រីផ្សព្វផ្សាយនេះមានភាពចន្លោះប្រហោងមែនដែរទេមែនដែរទេហេតុដូចម្ដេចក៏មិនចាក់សំលេងរបស់រាំងស៊ីអាមិញបានជាចាក់សំលេងរបស់សម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនតែមួយចំហៀង WMC បានត្រឹមតែនិយាយអត្ថាធិប្បាយថាលោករាំងស៊ីបានប្រកែកមិនភ្នាល់ជាមួយនឹងការបាត់សម្ភាររបស់ VOA ហើយមិនក៏មិនចាក់សំលេងវាមកផងពួកចាក់វាអត់កើតបងប្អូនពេលណាចាក់វាជាប់ទៅនឹងការតេះឌីលជាមួយនឹងប្រជាពលរដ្ឋឯងលោកស្រីយល់ថាអញ្ចឹងមែនអត់នេះខ្ញុំទុកឲ្យបងប្អូនប្រជាពលរដ្ឋលោកវិនិច្ឆ័យអំពីភាពលំអៀងរបស់ប្រព័ន្ធផ្សព្វផ្សាយមួយដែលកំពុងតែប្រតិបត្តិការនៅកណ្ដាលទីក្រុងភ្នំពេញយល់ដែរទេស្ដាប់គាត់បន្តនេះគឺយ៉ាងណាលោកសំរងស៊ីបានច្រើនចោលការភ្នាល់ជាលុយថានយោបាយមិនមែនជាលបាយស៊ីសងលុយកាក់បែបនោះលបាយនយោបាយមែនតើគឺតំណែងនាយករដ្ឋមន្ត្រីដោយបោកឲ្យចិនធ្វើជាសាក់សីលើរឿងនេះពីលើការភ្នាល់គ្នាបែបនេះអ្នកវិភាគបញ្ហាសង្គមជាងចាស់លោកបណ្ឌិតមីនីហាក់មិនចាប់ត្រង់ចំណុចនេះបងប្អូនឃើញទេគាត់អត់លើកយកសម្ដីរបស់រាំងស៊ីមកផ្សាយអូខេក៏ប៉ុន្តែឥឡូវនេះយើងឈានទៅមុខបន្តិចយើងចាប់ផ្ដើមនិយាយពីរឿងដែលរាំងស៊ីបបួលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនភ្នាល់ហើយថែមទាំងស្នើសុំឲ្យភៀកគីប្រទេសចិនឡើងមកធ្វើជាសាក្សីផងអាយ៉ាអង្គទូប្រាជ្ញរបស់យើងភ្នាល់ជាមួយនឹងរាំងស៊ីយើងសុំត្រឹមសម្ដេចនាយករដ្ឋមន្ត្រីអញ្ជើញគ្រប់អញ្ជើញលោកមកធ្វើជាគណៈទេពតីជាសាក្សីអានឹងយើងគិតថាវាជារឿងត្រឹមត្រូវនេះគឺជារឿងរបស់ខ្មែររឿងផ្ទៃក្នុងរបស់ខ្មែររឿងនយោបាយរបស់ខ្មែររាំងស៊ីបែជាបបួលភ្នាល់ជាមួយលោកនាយករដ្ឋមន្ត្រីហ៊ុនសែន
ហើយបែរជាហៅចិនមកធ្វើជាស័ក្តិសិទ្ធិដឹងឮតើរាំងស៊ីមានចេតនាអីអពិតប្រកបនេះអាចសបញ្ជាក់ឲ្យយើងទាំងអស់គ្នាដែលជាប្រជាពលរដ្ឋអាចដឹងយ៉ាងច្បាស់អំពីចរិតខួរក្បាលបេះដូងរបស់រាំងស៊ីមួយម៉ាត់ណាក៏ត្រូវការបរទេសដែរអានេះហើយគេហៅថាសារជាតិពួកអាសញ្ជាតិ2បើមិនពឹងទៅចិនមកធ្វើសាក់សៃក៏វាពឹងអាមេរិកពឹងបារាំងពឹងអង់គ្លេសអីចឹងបងប្អូនស្ដាប់តននេះខ្ញុំនិយាយអញ្ចឹងណែរាំងស៊ីអាបើរាំងស៊ីឯងភ្នាល់ជាមួយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហើយក៏គួរគប្បីយ៉ាងច្រើនបំផុតត្រឹមតែគោរពយាងព្រះនេះព្រះបាទសិហមនីនេះឲ្យលោកគង់មកធ្វើជាសាក្សីដល់ទៅមែនដែរទេបងប្អូននេះបើសិនជារាំងស៊ីពិតជាអ្នកនយោបាយជាតិនិយមមែនរឿងអីទៅហៅរឿងអីទៅហៅចិនបរទេសយកមកធ្វើជាសាក្សីឲ្យការភ្នាល់របស់ជាតិខ្មែរវាអត់ត្រូវនៅមានបកោណាមកអង្គទៀតត្រង់ថាត្រង់យាងចោះមកធ្វើសាក្សីឬមិនយាងអាហ្នឹងជាសិទ្ធិរបស់បកោណាតែមិនកប់បីលោករាជីឯងផ្លោងហួសបកោណាទៅដល់ស្រុកចិនទេឬក៏ទៅដល់អាមេរិកទេអាហ្នឹងគេហៅថាខួរអាបរទេសនិយមទទួលស្គាល់អញ្ចឹងដែរអត់យើងគិតថាអញ្ចឹងសំហេតុផលដែរទេអាមិចបានជាមិនគោរពយាងអញ្ជើញយាងបកោណានេះមកធ្វើជាសាក់សៃទៅមែនទេហេលោករាំងស៊ីអូខេស្ដាប់បន្តអធិប្បាយដែលថាតាមដែលពេកហើយវាគ្មានតម្លៃសម្រាប់ជាទេនឹងមិនគួរមានអ្វីពាក់ព័ន្ធទៅនឹងចិនឡើយទោះបីជាអ្នកណាចាញ់អ្នកណាឈ្នះក៏ហាក់ដូចជាមិនមានការជំរុញអីឲ្យមានប្រសិទ្ធភាពនៃការអនុវត្តនៃលទ្ធផលសម្រាប់នរគ្នានឹងបានចឹងខ្ញុំមិនគាំទ្រឲ្យមានប្រយោជន៍អីទៅយកអ្នកក្រៅណាមកធ្វើសាក់សៃសាក់សៃគឺពលរដ្ឋខ្លួនឯងទេបាទបើមិនពីពលរដ្ឋក៏មើលមកថាដល់ពេលនោះលោកសំណែកន្លែងហ្នឹងខ្ញុំឯកភាពជាមួយនឹងលោកមាននេះនិយាយថាលោកមាននេះថាសុំឲ្យប្រជាពលរដ្ឋធ្វើសាក់សីក៏បានដែរហេអាហ្នឹងក៏ទំនងដែរបើថាមិនហ៊ានប៉ះពាល់ដល់ប្រជាជាយល់ដែរទេឃើញទេអាហ្នឹងល្អពីប្រជាមកអានឹងពលរដ្ឋគេវិនិច្ឆ័យថាគាត់មិនជាប់ចោតប្រកាន់ហ្នឹងបាទចឹងមិនបាច់ចាំយកចិត្តមកធ្វើសាក់សីហើយបើសិនយកធ្វើចិត្តតាពីទីណាអ្នកទៅនឹងគាត់ចិនមិនដឹងថាមកធ្វើអីក្នុងរឿងហ្នឹងទេបាទពីទីឈ្មោះវាជារឿងវាមិនមានមូលដ្ឋានគ្រឹះណាមួយដែលថាតែការយកចិត្តមកធ្វើសាក់សីឬក៏មកជាសាក់សីហ្នឹងវាទាំងសម្ដេចហ៊ុនសែនជានាយករដ្ឋមន្ត្រីកម្ពុជាចំណុចនេះ WMC មានចេតនាផ្ដាច់សម្លេងរបស់កន្ទុយពាករបស់លោកមាសនេះយោងតាមខ្ញុំស្ដាប់ចម្លើយរបស់មាសនេះកន្ទុយពាកនេះអាចនឹងតាក់ទងទៅនឹងការប្រមាថមើលងាយរបស់រាំងស៊ីដែលហ៊ានទៅហៅចិនយកមកធ្វើជាសាក់សីបានន័យថាអានេះគេហៅថាបំពានលើបូរណភាពលើអធិបតេយ្យភាពរបស់រដ្ឋមួយខ្ញុំបើពាក្យថាអាចលោកមាសនេះនឹងបង្ហើយកន្ទុយពាកឡែនេះក៏ប៉ុន្តែ WMC មានចេតនាផ្ដាច់ចោលបាត់យើងឡែងលឺតែម្ដងទៅត្រង់ចំណុចនេះខ្ញុំគ្រាន់តែចង់ឲ្យមានការឡើងបកស្រាយរបស់ស្ថាប័នព័ត៌មានមួយនេះតែប៉ុណ្ណឹងទេអរគុណ